បងប្អូនឃើញជើងរបស់ខ្ញុំមានការផ្លាស់ប្ដូរច្រើនពីជើងដែលសឹងថាកលាច់កជើងកបាក់ហើយរូបភាពមួយនេះបងប្អូនធ្លាប់ឃើញថាគូតរបស់ខ្ញុំមានសភាពបែបណាតែអ្វីមកដល់បច្ចុប្បន្ននេះគឺជើងរបស់ខ្ញុំមានការផ្លាស់ប្ដូរខ្លាំងមែនទែនអូខេសំណួរដែលតែងសួរខ្ញុំច្រើនជាងគេគឺសម្រាប់អ្នកដែលគាត់ធាត់គាត់ចង់សរោរបស់គាត់ហាប់អញ្ចឹងគាត់មិនឡើងកាន់តែខ្លាំងហ្នឹងទេអញ្ចឹងវីដេអូនេះខ្ញុំនឹងបកស្រាយលម្អិតជូនថាយើងហាត់មិនបើយើងហាត់ប្រឡងយើងមិនហាត់សរោរទៅតោងលំហាត់ឧទោថាលំហាត់ load sport បែបនេះបើសិនជាខ្ញុំចង់សម្រោខ្ញុំ load វាឲ្យច្រើនមានន័យថាខ្ញុំ load វាមក load ពីបាត់មក1 2 3ខ្ញុំរត់1អញ្ចឹងខ្ញុំអាចធ្វើវាបានប៉ុន្មានដងខ្ញុំធ្វើបានពី20ដងឡើងទៅឬ25ដងខ្ញុំធ្វើឲ្យច្រើនតាមលទ្ធភាពដែលខ្ញុំអាចធ្វើបានមានន័យថាធ្វើរហូតទាល់តែយើង load លេងរួចទៀតណាបងប្អូននឹងគឺជាការដែលយើងហាត់សម្រោគឺមានន័យថាយើងមិនបាច់ប្រើឧបករណ៍ក៏បានឬក៏យើងប្រើឧបករណ៍អ្វីដែលសំខាន់គឺយើងអាចធ្វើវាបានច្រើនដងគឺគេហៅថាហាត់បែបហ្វឺតឬក៏ហាត់កាត់ខ្លាញ់អញ្ចឹងណាបងប្អូនតែពីមុននៅពេលដែលខ្ញុំចង់ហាត់តឡើងគឺខ្ញុំអត់ហាត់អញ្ចឹងទេខ្ញុំហាត់ទៅជាមួយទម្ងន់ខ្លួនទេទម្ងន់ខ្លួនខ្ញុំហាត់តែពីមូលដ្ឋានគ្រឹះដំបូងពេលតបពីខ្ញុំចេះហើយខ្ញុំចាប់ដើមតឡើងគីឡូឧទាហរណ៍ថានៅពេលដែលខ្ញុំតឡើងគីឡូខ្ញុំចាប់ដើមប្រើប្រាស់ជាមួយនឹងដុំដែកនៅពេលដែលខ្ញុំប្រើប្រាស់ជាមួយនឹងដុំដែកខ្ញុំចាប់ដើមតឡើងវារហូតឧទាហរណ៍ថាខ្ញុំចាប់ដើមដំបូងគឺ2គីឡូ2ខ្ញុំហាត់ទម្ងន់ខ្លួនបាន10ខ្ញុំធ្វើបាន10បន្ទាប់មកទៀតខ្ញុំបន្ថែមជាមួយគីឡូខ្ញុំធ្វើបាន7 8អីចឹងទៅឬយើងបន្ទាប់មកពីយើងខាត់2គីឡូនឹងយើងធ្វើវាបាន15ហើយយើងអត់មានអារម្មណ៍ថាហត់យើងអាចទៅមុខទៀតអញ្ចឹងយើងត្រូវបន្ថែមហ្នឹងយើងត្រូវបន្ថែម15គីឡូអញ្ចឹងនៅពេល15គីឡូយើងលើក2គីឡូបាន15តែនៅពេលយើងលើក5គីឡូបានតាម8 9ឬក៏10ឬក្រោម12អញ្ចឹងអានោះគេហៅថាយើងហាត់បែបតឡើងសាច់អញ្ចឹងបងប្អូនអញ្ចឹងគីឡូរបស់យើងគឺយើងហាត់តឡើងរហូតបន្ទាប់ពីយើងស้อมនឹង5យើងដំបូងយើងធ្វើបានតែ8បន្ទាប់មកយើងធ្វើដល់បាន15ទៀតយើងត្រូវតឡើងដល់7គីឡូថ្មីយើងត្រូវឡើងឲ្យបានរើកពីចំនួនឲ្យបានតិចអញ្ចឹងណាបងប្អូនធ្វើពីចំនួនដងបានតិចដែលយើងឡើងជាមួយគីឡូមិនមែនយើងហាត់5គីឡូហើយយើងហាត់ចង់តឡើងបែរជាយើងលើក5គីឡូយើងលើកអាចលើកដល់20បានតែយើងលើកក្រោម10យើងថាយើងហាត់តឡើងក៏អត់ទេមានន័យថាយើងតឡើងគីឡូនឹងគឺយើងធ្វើវាទៅលេងរួចយើងលើក5គីឡូយើងធ្វើបាន10ធ្វើតឡើងដល់10គីឡូ5 6ទៀតអានឹងគឺយើងការហាត់តឡើងខ្ញុំមិនដឹងថាបងប្អូនស្ដាប់យល់មិនយល់ទេបងប្អូនមិនយល់ចាំខ្ញុំធ្វើវីដេអូលម្អិតជូនបន្ថែមពីក្រោយទៀតបងប្អូនដែលឃើញមនុស្សប្រុសហាត់ប្រាណនេះមនុស្សប្រុសប្រាណគឺគេលើកដាក់បាត់ធ្ងន់ហើយគេលើកយកចំនួនតិចឯងតែបើគេហាត់កាត់ខ្លាញ់មានន័យថាគេហាត់ចំនួនរ៉េបវាច្រើនអញ្ចឹងណាអញ្ចឹងគេប្រុសហាត់ដាក់គីឡូច្រើនអញ្ចឹងគេលើកគេមានអ្នកចាំជួយ support អញ្ចឹងណាបងប្អូនហើយបើសិនជាយើងធំដោយសារយើងលើគីឡូយើងគិតនេះ BMI ទៅលើគីឡូអញ្ចឹងវានឹងចាប់ដើមសក់ជាតិខ្លាញ់ណាបងប្អូនអញ្ចឹងអ្នកដែលប្រុសដែលគេហាត់ទៅតឡើងសាច់ដុំគឺខ្លាញ់ក្នុងខ្លួនរបស់គេតិចនៅពេលដែលគេហាត់ឡើងលើកទម្ងន់ធ្ងន់ហ៊ុនទៀតទៅគឺថែមឡើងសាច់ដុំបងប្អូនហើយតទៅនឹងការញ៉ាំប្រូតេអ៊ីនគឺខុសគ្នាដែរបងប្អូនសម្រាប់អ្នកដែលគាត់ចង់ឡើងគាត់ញ៉ាំមិនខ្មិចគាត់ស្រកចង់តែញ៉ាំមិនខ្មិចហើយចង់រក្សាគីឡូចង់មិនខ្មិចគឺខុសគ្នាអញ្ចឹងបងប្អូនហើយតើតើការញ៉ាំប្រូតេអ៊ីនបានធ្វើវាច្រើនហើយនៅប្រភេទបងប្អូនអាចចូលទៅមើលបន្ថែមបានអញ្ចឹងអរគុណច្រើនបងប្អូនអរគុណបើសិនមានចង់បន្ថែមអាចខមមិនក្រោមវីដេអូនេះឬចង់បានលេខការពារកម្ដៅថ្ងៃដែលល្អអាចខមមកបានអរគុណ